ជំរាបសួរលោកគ្រូអ្នកគ្រូមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់នាងខ្ញុំឈ្មោះជាងយ៉ារ៉ែនជាគ្រូបង្រៀនមុខវិជ្ជាភូមិវិទ្យាមកពីវិទ្យាល័យព្រះស៊ីសវត្តសួស្តីកូនកូនថ្នាក់ទី12ទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីទៀតហើយនៅមេរៀនសង្ខេបថ្មីដែលអ្នកគ្រូបន្តពីថ្ងៃមុន តែមុននឹងចូលដល់មេរៀនថ្មីនេះអ្នកគ្រូក៏សូមរំលឹកមេរៀនចាស់ឬក៏ធ្វើកំណែកិច្ចការផ្ទះដែលអ្នកគ្រូបានដាក់ឲ្យធ្វើពីថ្ងៃមុននោះតើកូនកូនបានធ្វើរួចហើយឬនៅបើសិនជាបានធ្វើរួចហើយឬក៏មិនទាន់បានធ្វើក្តីកូននឹងមើលអត្រាកំណែដែលអ្នកគ្រូភ្ជាប់មកជាមួយនេះហើយនឹងធ្វើការកត់ត្រានៅចំឡាយដែរត្រឹមត្រូវហើយបើកូនណាដែលធ្វើហើយកូនអាចផ្ទៀងកត់មើលថាតើចំឡាយនោះត្រឹមត្រូវឬក៏គ럽ក្រាន់ដែរឬទេបើមានចំណុចណាខ្វះខាតកូនអាចបំពេញបន្ថែមបាន ជាសំណួរដែលអ្នកគ្រូបានដាក់ឲ្យធ្វើពីថ្ងៃមុនគឺមានតែមួយសំណួរមានពីរសំណួរចាសំណួរទី1គឺសួរថាតើចំនួនស្ត្រីស្លាប់ក្នុងមូលហេតុមានពណ៌ក្នុងកំណត់រស់100000នាក់គេឲ្យឈ្មោះហៅថាអវ័យចាអញ្ចឹងកូនឆ្លើយចំណុចទី1ចំពោះសំណួរទី2គឺសួរថាតើវិសមភាពនៃការចូលរៀនមានតំណែងតំណងទៅនឹងបញ្ហាអវ័យខ្លះ នេះគឺជាសំណួរទី2អញ្ចឹងកូនអាចធ្វើការឆ្លើយម្ដងមួយសំណួរហើយកូននឹងទៀងទាត់មើលចម្លើយដែលអ្នកគ្រូធ្វើអត្រាកម្លိုင်းនេះបើមិនដូច្នេះមានចំណុចណាដែលកូនខ្វះខាតកូនអាចបំពេញបន្ថែមបានចាចម្លើយគេសួរថាគេប្រាប់ថាចំនួនសត្រីស្លាប់ក្នុងមូលហេតុមាន ꩡ ក្នុងកំណត់រស់មួយ10ម៉ឺនអ្នកចង់និយាយថា10ម៉ឺនអ្នកតែម្ដងទៅគេឲ្យឈ្មោះហៅថាអត្រាមរណៈ មេដាបាននេថាស្ត្រីដែលគាត់មានគွာហើយគាត់ស្លាប់នៅក្នុងចំនួន100000នាក់ហ្នឹងគេហៅឈ្មោះថាអត្រាមរណៈមេដាបាននេះទេជាអត្រានៃមរណៈចំពោះស្ត្រីដែលមានដែលមានគွာគំងតែមានគွာ នឹងចំពោះសំណួរទី1ឥឡូវយើងមើលចម្លើយទី2គេដកថាវិសាមភាពនៃការចូលរៀនមានទំនាក់ទំនងទៅនឹងបញ្ហាអវ័យខ្លះអញ្ចឹងអាចវិសាមភាពនៃការចូលរៀនមានទំនាក់ទំនងទៅនឹងបញ្ហាមួយចំនួនដូចជាទី1គឺបញ្ហាជីវភាពគ្រួសារយើងដឹងហើយណាជីវភាពគ្រួសារគឺជាបញ្ហាចម្បងមួយបើមិនជីវភាពគ្រួសារយ៉ាប់យឺនគឺការចូលរៀនគឺมันអាចពិបាកទៅบ้านទេជាពិសេសចំពោះបញ្ហាគ្រួសារណាដែលមានបន្ទុក ច្រើនទីហោថាគាត់មានកូនច្រើននៅក្នុងគ្រួសារហើយកូនត្រូវការរៀនជាប់លាប់ហ្នឹងគឺគាត់អត់អាចទៅរួចទេដោយសារបញ្ហាជីវភាពគាត់ចោតទី2អឺទីប្រជុំជននឹងជនបទចំពោះវិសាសាភាពចូលរៀនហ្នឹងគឺវាតកតងទៅនឹងទីប្រជុំជននឹងជនបទដែរពីព្រោះជាទូទៅគឺតំបន់ទីប្រជុំជនហ្នឹងគឺមានការមានសិស្សចូលរៀនច្រើនជាងតំបន់ជនបទ ជាជាពិសេសគឺចូលរៀនលឿនជាងតំបន់នៅជនបាត់អ្នកជនបាត់ជាទូទៅគាត់ចូលរៀនយឺតហើយណាមួយគាត់កង្វះតាំងពីសាលារៀនកង្វះតាំងពីបច្ចុប្បន្នកង្វះតាំងពីយូរចំនេះហើយជួនណាទៅបញ្ហាសាលារៀនតាមសហគមន៍ខ្លះគាត់អត់ទាន់មានកົບក្រាន់យន្តទៅជាហេតុជាកត្តាមួយដែលធ្វើឲ្យការចូលរៀនរបស់គាត់យឺតយ៉ាវ ហើយចំណុចទី3គឺតកតងទៅនឹងសិស្សប្រុសនិងសិស្សស្រីបានន័យថាវិសាមភាពនៅក្នុងការចូលរៀននឹងក៏មិនស្មើគ្នារវាងសិស្សប្រុសនិងសិស្សស្រីដែរជាទូទៅគឺនៅតាមសាលាចំណេះទូទៅយើងពីថ្នាក់ទី1ដល់ទី6នឹង យេរមធ្នាក់បឋមសិក្សាចំនួនសិស្សប្រុសនិងសិស្សស្រីនឹងសឹងស្មើគ្នាប៉ុន្តែឡើងដល់ទៅមជ្ឈមសិក្សាបឋមភូមិទៅរហូតដល់ទុតិយភូមិនឹងចំនួនសិស្សប្រុសនិងសិស្សស្រីនឹងមិនស្មើគ្នាទេចាអត់ស្មើគ្នាទេបែរនេថាជួនណាទៅសិស្សប្រុសមានច្រើនជាងស្រីជួនណាទៅស្រីមានច្រើនជាងប្រុសប៉ុន្តែតែកត្តាជាស្ដိုင်းតែម្ដងគឺសិស្សប្រុសច្រើនជាងសិស្សស្រីចំណុចទី4ការយកចិត្តទុកដាក់ពីមេដាបិដាសិស្សនឹងក៏ជាចំណុចមួយសំខាន់បំផុតចាដើម្បីក្នុងការរុញជំរុញនិងលើកតឹក កូនចៅឲ្យគាត់បានទៅរៀនកុសកឬកទៅរៀននៅបានបកែឬកជាប់លាប់ដなさいមានដាមីដាបៃដាមួយចំនួនចា គឺបើសិនជានៅប្រជាជនវិញគាត់យកចិត្តគំនិតចំពោះការសិក្សារបស់កូនណាគាត់បរុសបដាលកូនកូនធំតនទេឧទាហរណ៍ថា5 6ឆ្នាំអីគាត់ជំរុញឲ្យទៅរៀនណាឬក៏3ឆ្នាំអីគាត់អាចយកទៅដាក់មតីបើ3 4ឆ្នាំអីគាត់អាចយកទៅកូនទៅដាក់មតីណាកូនអាចចេះចាប់បានខ្លះយ៉ាងទៅដល់ពេលវាចូលរៀនណទីមួយគឺវារឹងផ្ងតែម្ដងហ្នឹងចឹងណាប៉ុន្តែចំពោះគ្រួសារដែលនៅជន់បត់ដោយសារបញ្ហាជីវភាពគាត់ក្រីក្រឬក៏យ៉ាប់យ៉ឺនខ្លាំងគាត់មិនបានយកកូនទៅដាក់មតីឬក៏ សម្ដីជុណៈក៏បានតន់យកកូនចូលរៀនក៏មានដែរអ្នកខ្លះចិត្តអោចចឹងណាចាអញ្ចឹងកតាដែលយកចិត្តពីមាតាបិតាសេះនេះក៏ជាកតាមួយសំខាន់ដល់ផុតជាពិសេសនៅពេលដែលសេះនឹងរៀនចាប់វិទ្យាល័យហើយអាចរៀនដល់សកលទៀត ក៏ជាកត្តាមួយសំខាន់ចំពោះការយកចិត្តរកដាប់របស់មេដាបិតាមួយចំនួនធំដែលគាត់គិតពីអនាគតកូនចាអញ្ចឹងគាត់អាចបដោះបដាលកូននោះគាត់នឹងឲ្យរៀនចាប់ចុងចាប់ដើមបានអញ្ចឹងកត្តាទាំង4ចំណុចហ្នឹងគឺជាវិសាសភាពនៃការចូលរៀនដែលមានតម្រិះដែលមានបញ្ហាមួយចំនួនតាក់តងទៅនឹងភាពមិនស្មားគ្នារវាងការចូលរៀនរវាងជ um ជននឹងជនបាត់ដែរអញ្ចឹងថ្ងៃនេះយើងនឹងចូលបន្តទៅមេរៀនថ្មីចាគឺយើងស្ដីអំពី3ចំណុច ទីមួយគឺវិស័យតាក់ទងទៅនឹងវិស័យកសកម្មកម្ពុជាទី2តាក់ទងទៅនឹងវិស័យឧស្សាហកម្មកម្ពុជានិងទី3គឺតាក់ទងទៅនឹងវិស័យកម្មាគមអញ្ចឹងថ្ងៃនេះគឺអ្នកគ្រូលើកយក3ចំណុចនឹងយកមកសង្ខេបឲ្យប្អូនបានមើលថាតើក្នុង3ចំណុចនឹងចំណុចដែលសំខាន់សំខាន់ត្រូវលើកឡើងមានអ្វីខ្លះចាអញ្ចឹងយើងបន្តចូលទៅលទ្ធផលដែលកូនទទួលបាននៅពេលដែលអ្នកគ្រូបញ្ជាក់ចប់ ចាកូនកូនអាចពិពណ៌នានឹងសង្ខេបមេរៀនឡើងវិញបានបានន័យថាយើងយល់មេរៀនគឺយើងអាចសង្ខេបមេរៀនដល់ខ្លួនឯងបានចំណុចទី2គឺកូនកូនអាចយល់ពីសារៈសំខាន់សេដ្ឋកិច្ចដែលមាននៅក្នុងប្រទេសកម្ពុជាយើងចាហើយចំណុចទី3គឺមានកម្រិតចង់កែប្រែវិស័យមួយចំនួនឲ្យមានការរីកចម្រើនដែរចាអញ្ចឹងនេះគឺជាលទ្ធផលរំពឹងទុកដែលកូនកូនទទួលបាននៅពេលដែលសិក្សាមេរៀនចប់អញ្ចឹងយើងចូលទៅខ្លឹមសារមេរៀនរបស់យើងវិញចាក្នុងនោះគឺយើងសិក្សាពីសេដ្ឋកិច្ចកម្ពុជាយើង បេតិកកម្មជាយើងគឺសេដ្ឋកិច្ចកម្ពុជាគឺក្តោប៣វិស័យធំៗចាវិស័យទី១គឺវិស័យកសិកម្មចាទី២គឺវិស័យឧស្សាហកម្មទី៣គឺវិស័យសេវាកម្មវិស័យកសិកម្មនេះគឺជាចតុកោណមុខប្រួនសេដ្ឋកិច្ចទី១នៅកម្ពុជាដោយឡែកវិស័យឧស្សាហកម្មគឺជាចតុកោណមុខប្រួនសេដ្ឋកិច្ចទី២និងវិស័យទេសចរនេះគឺជាចតុកោណមុខប្រួនសេដ្ឋកិច្ចទី៣នៅក្នុងវិស័យសេវាកម្មនេះយើងឃើញនៅក្តោបមាន៣ចំណុចទៀត បាននេះថានៅក្នុងវិស័យសេវាកម្មវាត定តទៅនឹងកាមនីកមត定តទៅនឹងទេសចរនិងត定តទៅនឹងពាណិជ្ជកម្មអញ្ចឹងនៅក្នុងវិស័យ3នេះឯងគឺសង្ខេបមកត្រឹមវិស័យសេវាកម្មមួយអញ្ចឹងនៅក្នុងនេះអ្នកគ្រូនឹងបកស្រាយចម្បោះវិស័យនីមួយៗចாទីមួយគឺយើងសិក្សាពីវិស័យកសិកម្មកម្ពុជា វិស័យកសកម្មកម្មជាតតងទៅនឹងប្រព័ន្ធផលិតកម្មកសិកម្មជាទូទៅប្រព័ន្ធផលិតកម្មកសិកម្មកម្ពុជាយើងចែកចេញជា4ផ្នែកចាផ្នែកទី1គឺកាកដំដោះដែលមានចំនួនដល់ទៅ52.7%ជាចំនួនមួយដែលមានច្រើនជាងគេបំផុតក្នុងចំណោមផ្នែកទាំង4ចា ទី2គឺការចិញ្ចឹមសត្វដែលមានត្រឹមតែ15.5%ទី3ការនេសាទដែលមាន25%និងទី4គឺប្រៃឈើនិងអាជីវកម្មដែលមានទឹកបំផុតត្រឹមតែ6.8%អញ្ចឹងនៅក្នុង4ផ្នែកនឹងឯងស្ថិតនៅក្នុងប្រព័ន្ធផលិតកម្មកសិកម្មកម្មជាដែលមានសរុបគឺ100% នៅក្នុងប្រព័ន្ធផលិតកម្មកម្ពុជានឹងដែលយើងយកមកដំបងគឺការដម្ដោះហ្នឹងគឺចែកចែងជាដំណាំស្រូវចាបានន័យថាយើងសិក្សាពីដំណាំស្រូវដែលមាននៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងដំណាំស្រូវគឺចែកចែងជាប្រភេទស្រែប្រភេទស្រូវនិងប្រភេទកសិករចាអញ្ចឹងយើងនៅមើលទីថាតើស្អីទៅប្រភេទស្រែស្អីទៅប្រភេទស្រូវហើយប្រភេទកសិករនឹងដូចមួយដែរប្រភេទស្រែជាទូទៅនៅប្រទេសកម្ពុជាយើងស្រែចែកចែងជាពីរប្រភេទចាទីមួយគេឲ្យឈ្មោះថាស្រែលើ និងទី2គេឲ្យឈ្មោះថាស្រែក្រោមស្រែលើបាទនេះយកជាស្រែដែលស្ថិតនៅទំនាបខ្ពស់បាទនេះថាអត់លិចទឹកទេអត់លិចទឹកចំនួនហើយមិនលិចទឹកព្រៀងទេបើមិនតែយើងតុបវាអាចនៅត្រឹមមកលិចស្រូវល្អតែបើយើងចង់ប្រហោះចាញ់គឺយើងគ្រាន់តែកាប់រង្វេបន្តិចមកវាហូរចាញ់អស់ហើយចាអាហ្នឹងគេឲ្យឈ្មោះថាស្រែលើគេច្រើនធ្វើប្រភេទស្រូវសរសាឬក៏ស្រូវប្រាំងជាដើមទី2ស្រែក្រោម ខ្សែក្រមគឺជាស្រ័យចម្រូវបាទន័យថាស្រ័យដែលឋិតនៅទំនៀមទាបជំនាញຫມាត់បឹងឬកោតលេអញ្ចឹងទៅអញ្ចឹងគេហៅថាស្រ័យក្រមលិចទឹកជាប្រចាំបាទន័យថាទឹកភ្លៀងក៏វាលិចចាំពេលទឹកចំនួនមកក៏វាជន់ជោទៅតំបន់នឹងច្រើនដែរចំពោះស្រ័យក្រមនេះគឺចានធ្វើប្រភេទស្រូវបុរូ ឬមួយក៏ស្រូវឡើងទឹកចាជាពិសេសគឺស្រូវប្តែងតាំងតែម្ដងដែលវាធន់ទៅនឹងទឹកទូបីទឹកឡើងដល់កម្ពស់1ម៉ែត្រឬក៏2ម៉ែត្រក៏ស្រូវនឹងឯងអាចធន់ទៅនឹងទឹកហើយដុះលូតបានយ៉ាងល្អដែរចំពោះប្រភេទស្រូវជាទូទៅកសិករយើងគាត់ច្រើនដាំដុះគឺស្រូវគឺមាន3ប្រភេទចាប្រភេទទី1គឺឲ្យឈ្មោះថាស្រូវវសាប្រភេទទី2គឺស្រូវស្រាលនិងប្រភេទទី3គឺស្រូវ កំពតស្រូវភាសាទី2គឺស្រូវប្រាំងនិងទី3គឺស្រូវបដិញទឹកឬក៏ស្រូវឡើងទឹកចាស្អីទៅស្រូវភាសាតើគេធ្វើនៅក្នុងខែណាស្រូវភាសាគឺជាប្រភេទស្រូវមួយដែលគេធ្វើឡើងនៅក្នុងដីភ្លៀងដែលយើងហៅថាដីវសាนาะពីខែអូសភារហូតដល់ខែតុលាបាទនេះថានៅពេលដែលភ្លៀងចាប់ផ្ដើមធ្លាក់គឺកាក់ស្ករយើងចាប់ផ្ដើមជួរស់ដីហ្នឹងចាប់ឡើងធ្វើស្រូវដោយវិធីព្រោះជូនណាទៅគាត់ដោយវិធីស្ទូងអញ្ចឹងទៅចាហ្នឹងគាត់ធ្វើដោយមានទឹក អឺពឹងផ្អាចលើទឹកភ្លៀងតែម្ដងចាចំពោះស្រូវប្រាំងស្រូវប្រាំងនេះកសិករយើងធ្វើនៅក្នុងរដូវប្រាំងចាដែលពឹងផ្អាចលើទឹកបម្រុង តែទឹកបំរងចោតទឹកបំរងគឺជាប្រភេទទឹកដែលយើងបង្ហូរចោលទៅក្នុងប្រែកបងបលាយអញ្ចឹងទៅហើយនៅពេលដែលគេធ្វើស្រូវប្រាំងគឺគេបូមបចូលឬក៏បាច់ដាក់តែម្ដងហ្នឹងគេហៅស្រូវប្រាំងហើយគេច្រើនធ្វើរយៈពេលខ្លីដោយប្រើពូជស្រូវ3ខែដូចជាពូជស្រូវ ER 32ឬក៏ ER 46ជាដើមដែលគេឆាប់ឲ្យផលអញ្ចឹងស្រូវប្រាំងនេះគេធ្វើដើម្បីកំឲ្យយើងដីយើងសាល់តាណែគឺគេអាចធ្វើស្រូវប្រាំងដើម្បីយកបានផលស្រូវក្រាន ក្រាន់ជួយទប់ទល់នៅក្នុងដូវវិសាដែលយើងខូចខាតដែរអទី3គឺស្រើប្រដាញ់ទឹកស្រើប្រដាញ់ទឹកហ្នឹងយីមានពាក្យមួយគីទៀតគេឲ្យថាស្រើឡើងទឹក ចាសស្រូវប្តែងទឹកឬស្រូវឡើងទឹកគឺពាក្យតែមួយទេបានន័យថាគេធ្វើនៅក្នុងទីជ្រៅជុំវិញ bmod បឹង bmod ប្រែក bmod បលាយឬក៏ bmod ទលីអញ្ចឹងទៅចាសនៅពេលដែលទឹកឡើងមកចាសស្រូវនឹងអាចលូតលាស់ឡើងលឿនទៅតាមទឹកតែអត់រលួយទេឬមួយក៏ខូចខាតទេគឺវាដុសលាស់ល្អនៅពេលដែលទឹកចាប់ដល់ស្រកតិចគឺស្រូវនឹងចាប់ដល់ចេញផ្លែផ្កាតែម្ដងហើយឲ្យផលយ៉ាងច្រើនអញ្ចឹងភាកច្រើនកសិករដែលគាត់មានទីជ្រៅគាត់ច្រើនតែអនុវត្តស្រូវប្តែងទឹកនេះពីព្រោះស្រូវនេះអឺឲ្យផលច្រើនយ៉ាងឲ្យ ចរន្តជាងស្រូវធម្មតាទី3ប្រភេទកសិករកសិករជាទូទៅយើងចែកចេញជា4ប្រភេទចាប្រភេទកសិករទី1គេឲ្យឈ្មោះថាកសិករធ្វើស្រែដែលមានចំនួនច្រើនជាងគេមានន័យថាអាជីពរបស់គាត់គឺធ្វើស្រែចម្ការទាំងឡាយគ្រាន់តែព្រៀងព្រៀងគាត់គាត់ គាត់ចាប់ផ្ដើមកันគោកันគាត់ផ្ជួរស្រែធ្វើតែម្ដងចា៎ដែលមានចំនួនច្រើនដល់ទៅ80%នៅវិជីវជនសរុបទាំងអស់ហើយនៅក្នុងនោះដែរក្រៅពីការធ្វើស្រែនឹងជ្រៀបពីដំណេកគាត់អាចឡើងថ្នោតចិញ្ចឹមសัตว์ឬមួយក៏អឺដេស្លាក់តែអេបន្តទៀតជាកិច្ចការបន្តមិនសំចឹងតែដើម្បីរកប្រាក់កម្រៃក្នុងគ្រួសារអទី2 កសិករតំបន់ដីទួលកសិករតំបន់ដីទួលនេះគឺជាប្រភេទកសិករទី2ដែលគាត់ធ្វើស្រែផងហើយជំនាគាត់អាចដាំដំណាំតិចតួចផងនៅលើតំបន់ដីទួលរបស់គាត់ចានៅក្នុងហ្នឹងកសិករប្រភេទទី2នេះក្រៅពីការងារធ្វើស្រែឬក៏ដាំដំណាំហ្នឹងគាត់មានចិញ្ចឹមសัตว์អីឬមួយក៏នេសាទអីតិចតួចចឹងទៅទៅតាមតំបន់ដែលគាត់រស់នៅចាដើម្បីលើកកម្ពស់ជីវភាពគ្រួសាររបស់គាត់ អរកសិកកទី3គឺកសិកកធ្វើចំការដែលយើងហៅថាអ្នកចំការភិកច្រានកសិកកធ្វើចំការច្រាននៅជួរតាមផ្លូវទឹកដូចជាតាមវត្តតលេឬក៏មកបងទនីស័តជាដើមគាត់ច្រើច្រានប្រកបរបរជាអ្នកចំការមានតែគាត់មានដីដីធំចាគាត់ដំណាំជាដំណាំហូបផ្លែឬមួយក៏ជាដំណាំបន្លែផ្សេងៗហ្នឹងទៅទៅតាមដីរបស់គាត់ចា ហើយផលគាត់គឺអាចទទួលបានពីរដងក្នុងមួយឆ្នាំចាអញ្ចឹងជីវភាពអ្នកចម្ការគាត់ធូរធារជាងអ្នកស្រែច្រាទបិសាអីការងារគាត់មានលោហតចាចំណូលគាត់មានជាប្រចាំចាការងារគាត់មានរាល់ថ្ងៃហើយចុងក្រោយគេបំផុតគឺកសិករប្រៃដុតកសិករប្រៃដុតគឺជាប្រភេទកសិករដែលរស់នៅតាមតំបន់ភូមិភាគឥសានជាពិសេសតំបន់ភ្នំនិងកំពង់រៀបដែលគាត់ឆ្លាតតែកាប់ព្រៃយកដីដាំដុះ ភាកច្រានណាគាត់កាប់ត្រៃព្រៃចឹងទៅហើយគាត់យកដីហ្នឹងดำដំណាំតែម្ដងហើយដំណាំនៃគាត់ดำភាកច្រានជាដំណាំយកមើមចាដូចគាត់ดำដលងดำករត់អីចឹងទៅចាហើយក្រៅពីនេះគាត់អាចធ្វើស្រូវតិចតួចអីដែរគ្រាន់តែហូបនៅក្នុងគ្រួសាររបស់គាត់ឬក៏នៅក្នុងស្រុកភូមិគាត់ អឺនៅក្នុងចំណុចមួយទៀតគឺដំណាំរួមផ្សំក្រៅពីដំណាំស្រូវយើងមានដំណាំរួមផ្សំដំណាំរួមផ្សំវាចែកចែងជាពីរផ្នែកដែរគឺដំណាំបន្លែនិងដំណាំហូបផ្លែចាដំណាំបន្លែជាទូទៅកសិករយើងច្រើនដាំនៅតាមតំបន់ដីទំនាបទីបៀបដូចតាម bmod តលេ bmod បាំង bmod ប្រែកនៅពេលដែរទឹកតលេឬក៏ទឹកបាំងស្រោអីទៅចាដីហ្នឹងគឺមានសិជីវបំផុតដែលអាក្រុសដល់ការដាំដុះរបស់គាត់ចាហើយមួយយ៉ាងទៀតចំពោះដំណាំហូបផ្លែគាត់អាចដាំនៅតាមភូមិ គំតាមចំការរបស់គាត់ដែលមានដីដែលមានលិចទឹកចាដែលអនុគ្រោះដល់ដំណាំហូបផ្លែមួយចំនួនដែលអាចទាញយកផលជាប្រចាំជារាល់ថ្ងៃប្រចាំឆ្នាំតែម្ដងនេះគឺជាចំណុចទី1ចំណុចទី2យើងចូលដល់ការចិញ្ចឹមសัตว์និងការនេសាទចាការចិញ្ចឹមសัตว์គឺទូទៅនៅប្រទេសកម្ពុជាយើងច្រើនចិញ្ចឹមបែបលក្ខណៈតូចតាចបែបគ្រួសារបានហៅថាចិញ្ចឹមក្រាន់តែផ្គត់ផ្គង់ក្នុងជីវភាពគ្រួសារតែប៉ុណ្ណោះមិនមែនចិញ្ចឹមបែបពាណិជ្ជកម្មឬកឧស្សាហកម្មទេ ក្នុងការចិញ្ចឹមបែបគ្រួសារហ្នឹងគាត់ចិញ្ចឹមបែបទ្រង់ទ្រីតូចចាក្នុងគ្រួសារដូចជាចិញ្ចឹមជ្រូកអីមួយពីរអញ្ចឹងទៅឬក៏មាន4 5អីអញ្ចឹងទៅសម្រាប់តែអឺបង្កប់ក្នុងដោះស្រាយក្នុងជីវភាពក្នុងគ្រួសាររបស់គាត់តែប៉ុណ្ណោះចាហើយមួយទៀតគាត់ចិញ្ចឹមបែបឧស្សាហកម្មនិងពាណិជ្ជកម្មចាអ្នកខ្លះគាត់មានដីធ្លីធំចាគាត់បង្កើតជាកសិដ្ឋានចិញ្ចឹមបែបឧស្សាហកម្មបានន័យថាគាត់ចិញ្ចឹមហើយគាត់អាចលក់ទៅខាងរោងចក្រចាគេកែច្នៃចាញ់ជាអឺ ផលិតផលដែលអាចຕົកបានយូរអញ្ចឹងទៅឬក៏ចូលចិញ្ចៀអាហារប្រអប់អីចឹងទៅចាហើយនឹងពាណិជ្ជកម្មបានន័យថាគាត់ចិញ្ចឹមរបៀបចំនួនគាត់ចិញ្ចឹមឲ្យមានឈ្មោះមកតែងដល់កន្លែងតែម្ដងចាហើយគឺយកទៅកែឆ្នៃជាអ្វីផ្សេងផ្សេងទៀតក្នុងការចិញ្ចឹមបែបឧស្សាហកម្មនិងពាណិជ្ជកម្មនេះ ការចិញ្ចឹមរបស់គាត់គឺមានលក្ខណៈដូចជាគាត់ផ្ដាល់ចំណីចាផ្ដាល់ចំណីជាធម្មជាតិគបផ្សំជាមួយនឹងចំណីគីមីបន្ថែមដើម្បីឲ្យការចិញ្ចឹមសัตว์របស់គាត់នឹងមានការរីកចម្រើនគឺគាត់លូតលាស់បានឆាប់រហ័សទី2គឺគាត់មានការជ្រើសពូជតាមត្រូវចាពូជណាដែលឲ្យផលច្រើនពូជណាដែលទីផ្សារគេទទួលយកបានគឺគាត់មានការជ្រើសពូជត្រឹមត្រូវចាសង់ត្រង់ឬក្រោលចាបើគាត់ចិញ្ចឹមមានទៀគាត់អាចសង់ជាត្រង់តែបើគាត់ចិញ្ចឹមគោក្របីអីគាត់អាចសង់ជាក្រោលចឹងទៅហើយគាត់ថែទាំ ពំរហូតដល់បានផលចា៎នេះជាការចិញ្ចឹមរបស់កសិករយើងឥឡូវយើងចូលដល់ចំណុចទី3ទៀតគឺការនេសាទជាទូទៅការនេសាទយើងគឺមាន2ប្រភេទចា៎នៅកម្ពុជាយើងណាទី1គេអាចឈ្មោះថាការនេសាទទឹកសាបដែលប្រព្រឹត្តទៅនៅតាមបឹងស្ទឹងឬក៏ទន្លេហើយនឹងទី2គឺការនេសាទទឹកប្រៃដែលជាទូទៅច្រើនប្រព្រឹត្តនៅតាមឆូងសមុទ្រជាទូទៅនៅប្រទេសកម្ពុជាយើងផលនេសាទយើងគឺប្រព្រឹត្តទៅតាមរដូវចា៎ ចារមានរដូវបើកនេសាទដែលចាប់ផ្ដើមពីខែវិច្ឆិកាដល់ខែឧសភានិងរដូវបិទនេសាទដែលមានចាប់ផ្ដើមពីខែមិថុនាដល់តોឡាតែបច្ចុប្បន្ននេះផលនេសាទយើងអត់សម្បូរដូចមុនទេមូលហេតុគឺបានផលនេសាទយើងខថចុះដោយសារកํานានប្រជាជនច្រើនដោយសារកํานាននៃលបបច្រើនដែលធ្វើឲ្យបងទលេសាទយើងរាក់ចាហើយនឹងការនេសាទ នៅរដូវត្រីពងគាត់ធ្វើឲ្យផលត្រីយើងចោះថយដែរហើយជាពិសេសគឺការនិស្សិតបែបណាឋបតៃតាមដកដែលធ្វើឲ្យផលត្រីយើងកាន់តែខ្សត់ទៅខ្សត់ទៅចឹងចូលដល់ចំណុចទី4គឺព្រៃឈើនិងអាជីវកម្មព្រៃឈើប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលសម្បូរទៅដោយភ្នំនិងខ្ពង់រៀបចាអញ្ចឹងកតាភ្នំនិងខ្ពង់រៀបនឹងគឺកាតាឡើងដោយសារកតា2សន្តានដីនិងអាកាសធាតុ ចឹងកត្តាសន្តានដីនឹងអាកាសធាតុនេះដោយសារអីសន្តានដីយើងគឺជាដីថ្មក្រាយលីខ្សាច់ច្រើនយើងសម្បូរភ្នំនិងខ្ពងរៀបហោអាកាសធាតុយើងត្រូពេជ្រមូសុងចឹងកត្តាទាំងពីរនឹងគូផ្សំគ្នាទៅធ្វើឲ្យរោគជាតិនឹងដុសលុបលាស់បានយ៉ាងល្អចាបានន័យថាអំណោយផលឬក៏អនុគ្រោះដល់ការលុបលាស់នៃប្រេយឈើយើង ចំណំពោះខេត្តដែលសម្បូរប្រេយឈើនៅកម្ពុជាគេសង្កេតឃើញមាន7ខេត្តទោះបីជាបច្ចុប្បន្ននេះប្រេយឈើយើងមានការថយចុះយ៉ាងណាក្តីក៏ខេត្តទាំង7នោះនៅតែមានអត្រាប្រេយឈើខ្ពស់ជាងខេត្តដទៃដែរឧទាហរណ៍ដូចជាខេត្តរតនគិរីមណ្ឌលគិរីកោះចេះសឹងត្រែងកំពង់ធំពោធិ៍សាត់និងខេត្តកំពតចាអញ្ចឹងខេត្តដែលសម្បូរប្រេយឈើនៅប្រទេសកម្ពុជាយើងគឺមាន7ហ្នឹងឯងតែបច្ចុប្បន្ន ប្រៃឈើយើងអត់សូវសបោរធម្មតាមានការថយចុះច្រើនចាដោយអ្នកគ្រូងាយដូចជាបញ្ហាកាណិតសាស្ត្រដែរមានថាថយចុះដូចគ្នាមូលហេតុដែលប្រៃឈើយើងថយចុះដោយសារអីចាមូលហេតុដែលប្រៃឈើយើងថយចុះទីមួយគឺកំណើនប្រជាជនចាកំណើនប្រជាជននឹងគឺជាកត្តាមួយសំខាន់ចំបងជាងគេដែលធ្វើឲ្យប្រៃឈើយើងថយចុះដោយសារអី នៅពេលដែលចំនួនប្រជាជនច្រើនគាត់ត្រូវការដីកសិកម្មទីហោះគាត់ទៅនៅតំបន់ភ្នំនៅកំពង់រាបគាត់ត្រូវការដីកសិកម្មចាដីដាំដោះដើម្បីអីយកមកចិញ្ចឹមជីវិតគាត់ចាដាំដោះដំណាំបន្លែអញ្ចឹងទៅយកមកចិញ្ចឹមជីវិតគាត់អញ្ចឹងគាត់ត្រូវត្រាយព្រៃយកដីដាំដោះនៅពេលដែលត្រាយព្រៃបានដីដាំដោះហើយគាត់ត្រូវការឲ្យទៀតគាត់ធ្វើការលំនៅឋានដើម្បីគាត់ជ្រកចាពូភ្លៀងថ្ងៃគាត់មិនអាចសម្រាប់នៅហាភ្លៀងហាថ្ងៃបានទេអញ្ចឹងគាត់ត្រូវរៀនព្រៃនឹង ឬក៏កាប់ព្រៃនឹងដើម្បីយកដីនឹងសង់ដំណើឋានទៀតនេះគឺជាតម្រូវការចាំបាច់របស់គាត់ទី3ឈើសំណងចានៅពេលដែលរៀនព្រៃហើយគាត់អត់មានឈើសង់ផ្ទះគាត់ត្រូវកាប់កាប់ឈើកន្លែងខ្លះដែលធ្វើជាតសធ្វើជាអីចឹងទៅដើម្បីប្រาะជា ជាលំនៅឋានរបស់គាត់ជ្រោកជាតាមតូចតាមធំកន្លែងណាដែលមានប្រៃឈើច្រើនទៅគាត់សង់ផ្ទះយ៉ាងស្គមស្កាយទៅកន្លែងណាដែលមានប្រៃឈើចកចកើទៅឬក៏មិនសូវល្អគាត់សង់តាមនឹងទៅជាខ្ទមជាអីចឹងហ្នឹងណាហើយសំខាន់គឺអស់ខ្ជុងដែលគាត់ត្រូវការកាប់ដើម្បីយកមកចំអនាហាគាត់ហូបអញ្ចឹងកតាទាំងអស់ហ្នឹងហើយគឺជាការឡើងពីកํานានប្រជាជនទី2ភ្លើងចាស់ប្រៃ ផ and... ្កងឆះប្រៃនឹងក៏ជាមូលហេតុមួយដែលធ្វើឲ្យប្រៃឈើយើងមានការថយចុះដែរដោយសារអីផ្កងឆះប្រៃនឹងគឺកាត់ឡើងម្ដងមិនមែនម្ដងមកពីកត្តាធម្មជាតិទេគឺកាត់ឡើងម្ដងមកពីកត្តាមនុស្សចា៎ ទីមួយគឺការខ្វែប្រហែលរបស់ជីជនយើងតែម្ដងឧទាហរណ៍ដោយជាអ្នកខ្លះគាត់ដើរព្រៃរកអុសរកអីចឹងទៅចាគាត់ជក់បរិយចានៅពេលដែលគាត់ជក់បរិយហ่าចឹងទៅកតុយបរិយដែលអស់ហ្នឹងទៅគាត់កវត្តឆាច់ទៅក្នុងព្រៃហើយនៅក្នុងព្រៃយើងដឹងហើយមានអ្នកណាទៅបោះសំអាតទេអញ្ចឹងស្រុកឈើនៅពេលដែលវាធ្លាក់រាល់ថ្ងៃទៅវាបង្កើតបានជាចំនួនស្រុកឈើច្រើនដោយយើងដើរក្នុងព្រៃគឺដើរលុយស្រុកឈើតែម្ដងអញ្ចឹងនៅពេលដែលកំតិចបរិយហ្នឹងកតុយបរិយហ្នឹងចោលទៅក្នុងស្រុក ទៅលើក្នុងព្រៃនឹងទៅលើស្រុកឈើដែលដែលស្ងួតនឹងស្រួយនឹងវាអាចបង្កបានជាអគិភ័យឡើងជុកឆេះពេញព្រៃទាំងអស់ហើយមិនឆេះតែព្រៃឈើទេជួនណាស័តដែលនៅក្នុងព្រៃនឹងក៏ត្រូវតែស្លាប់ទៅតាមនឹងដែរបើមិនជាវិរុតអត់តនចា៎ហើយត្មមតខាងគសួងរុក្ខាប្រមាញ់ព្រៃឈើនឹងក៏ចូលទៅប្លុតបាននឹងគឺព្រៃឈើយើងអាចនឹងខូចខាននេះជាកត្តាមួយមកកត្តាមួយទីក៏ជាការធ្វើបរិះរបស់ប្រជាជនយើងដែរដូចតែខ្លះក៏អឺ ដាររកចាប់សត្វនៅក្នុងព្រៃបាញ់សត្វឬក៏ចាប់សត្វក្នុងព្រៃយឹងទៅឬក៏ដាន់តាក់សត្វយឹងទៅដល់ពេលគាត់ចូលទៅដល់ក្នុងព្រៃជ្រៅហើយគាត់ចាប់សត្វបាន3 4ហើយដល់ម៉ោងនិយាយថាម៉ោង12ហើយគាត់ថ្ងៃក្រុងគាត់ធ្វើបាយគាត់អឺមានតបាតមានមហូបគាត់អាចបកាត់ភ្លើងចាដើម្បីចំអិនមហូបឬក៏អាំងសាច់មួយអីយឹងណានៅពេលដែលគាត់អាំងហូបហើយគាត់អាចបានប្លត់ទេចាលងើកដល់សំដំពីដំក៏អាចបានប្លត់ទេ អញ្ចឹងនៅពេលដែលគាត់ទទួលទានហើយគាត់គេឲ្យថាពុលបាយគាត់អាចរងរយអញ្ចឹងនៅពេលដែលគាត់សម្រាកហ្នឹងឡើងលក់ត្រូវខ្យល់ហើយហោះគាត់អាចឡើងលក់អញ្ចឹងគាត់ផ្លេចគិតពីផលវិបាកអញ្ចឹងនៅពេលដែលខ្យល់ខ្លាំងវាអាចបក់ស្លឹកឈើស្ងួតស្រួយហ្នឹងឯងចូលមកក្នុងកំណោភ្នកភ្លើងដែលគាត់មិនបានប៉លុតហ្នឹងអញ្ចឹងវាអាចបង្កជាអគិភ័យឡើងហើយវាអាចបក់ពីកន្លែងឆេះហ្នឹងចោលទៅកន្លែងមួយទៀត ចុះចាញ់ទៅកន្លែងស្លឹកឈើស្ងួនតិចវាធ្វើបង្កឲ្យមានការភ្លឹងឆេះប្រៃឡើងនឹងក៏ជាកត្តាសំខាន់ដែលកាត់ឡើងមកពីកត្តាមនុស្សដែលធ្វើឲ្យមានភ្លឹងឆេះប្រៃអទី3ការធ្វើអាជីវកម្មទងទីធំនឹងអនាធបត័យក៏ជាមូលហេតុមួយដែរដែលធ្វើឲ្យមានភ្លឹងឆេះប្រៃដែរអញ្ចឹងកត្តាទាំងអស់ហ្នឹងគឺធ្វើឲ្យប្រេះឈើយើងថោកចុះអញ្ចឹងឥឡូវយើងចូលដល់ចំណុចទី2គឺវិស័យឧស្សាហកម្មវិញម្ដង បន្តែកម្មជីយើងចាប់ផ្ដើមអានវត្តសេដ្ឋកិច្ចទីភាសាសេរីនៅក្នុងឆ្នាំ1993ចំណុចមួយនឹងអានវត្តសេដ្ឋកិច្ចទីភាសាសេរីគេអានវត្តអីគេគឺសេដ្ឋកិច្ចផែនការបានន័យថាអ្វីៗជារបបរដ្ឋចាទាំងរោងកុនរោងចក្រសហគ្រាសលារៀមទីពេទ្យបាររដ្ឋទាំងអស់ប៉ុន្តែនៅពេលដែលយើងអានវត្តសេដ្ឋកិច្ចទីភាសាសេរីទៅអ្វីៗត្រូវបានកែប្រែត្រូវបានលក់ត្រូវបានជួលត្រូវបានប្តីឲ្យคล้ายតែជាកម្មសិទ្ធិឯកជនដោយសារអីដោយសារយើងត្រូវមានការប្រកួតប្រជែងគ្នា បតីកម្ពុជាយើងមានកํานានខ្ពស់នៃអ្នកវិនិយោគទុនបរទេសដោយសារអីបច្ចុប្បន្នយើងមានកํานៅអ្នកវិនិយោគទុនមកដាក់ទុននៅកម្ពុជាច្រើនដែលធ្វើឲ្យសេដ្ឋកិច្ចយើងមានការរីចចម្រើនជាលំដាប់ដោយសារអីបាត់ធ្វើឲ្យអ្នកកํานានខ្ពស់នៃអ្នកវិនិយោគទុនបរទេសដោយសារទីមួយកត្តាសណ្ដានសកចារប្រទេសយើងគឺមានសណ្ដានសកសวัสดิភាពល្អមានសន្តិភាព កតានឹងហើយធ្វើឲ្យអ្នកបិយយងទ ung គាត់ចូលមកច្រើនទី2រដ្ឋកាពីកម្មសិទ្ធឯកជនឧទាហរណ៍អ្នកណាគេបើក្រុមហ៊ុនអីគឺมันអាចយកឈ្មោះក្រុមហ៊ុនគេហ្នឹងទៅបង្កើតជាតំណែងអីលក់ដូរព្រៃប្រដាប់បានទេចាតងហ្នឹងគឺរដ្ឋកាពីឲ្យចំណុចទី3ច្បាប់នឹងនយោបាយយើងគឺមានប្រសិទ្ធភាពបានន័យថាអ្នកដែលជាមូលធនឯកជនដែលគេមកវិនិយងគឺគេគេគ្រប់ច្បាប់នៅក្នុងប្រទេសកម្មជាយើងទី3ប្រាក់ឈ្នួលកម្មក៏នៅកម្មជាយើងគឺថោក ជាបើប្រៀបធៀបទៅនឹងបណ្ដាប្រទេសផ្សេងៗគឺថោកខ្លាំងចឹងមូលហេតុហ្នឹងហើយដែលតេទៀញអ្នកវិនិយោគនឹងមកកាន់តែច្រើនហើយម្យ៉ាងទៀតគឺរដ្ឋាភិបាលយើងមានប្រព័ន្ធអនុគ្រោះពន្ធដែលគេហៅថាថា GSP គឺអនុគ្រោះពន្ធដល់តំនិញមុខតំនិញមួយចំនួនដែលអត់យកមិនយកពន្ធឬមួយក៏យកពន្ធដែរតែពន្ធតិចហ្នឹងទៅបច្ចុប្បន្ននេះឧស្សាហកម្ម អឺដែលឈានមកគេក្នុងកํานានសេដ្ឋកិច្ចគឺឧស្សាហកម្មកាត់ដេរចាស់ដែលនាំមកគេតែម្ដងដែលមានការរីកចម្រើនទោះបីជាមានវិបត្តិសេដ្ឋកិច្ចយ៉ាងណាក៏ឧស្សាហកម្មកាត់ដេរនៅតែអឺឈានមកគេដែរនៅក្នុងកํานានសេដ្ឋកិច្ចប៉ុន្តែបច្ចុប្បន្ននេះដោយសារមានបញ្ហាវិបត្តិសេដ្ឋកិច្ច អូសកម្មកាត់ដេយងមួយចំនួនមិនទាន់មានភៀបរឹងមាំឬក៏ជោគជ័យទាំងស្រុងទេកតាដែលធ្វើឲ្យសហកម្មកាត់ដេយងមិនទាន់មានភៀបរឹងមាំនៅសារកតា4ទី1គឺការប្រកួតប្រជែងពីបណ្ដាប្រទេសដែលនៅជិតខាងដូចជាប្រទេសវៀតណាមប្រទេសថៃឬមួយក៏ប្រទេសនៅអាស៊ីយើងជាដើមចាប្រកួតប្រជែងខ្លាំងចាទី2ថ្លៃដឹកជញ្ជូនខ្ពស់ចាឈពទៅកាន់ប្រទេសដែលជាទីផ្សារគឺខ្ពស់ ហើយនឹងទី3តម្រូវការនៃទីផ្សារចុះថយយ៉ាងតម្រូវការទីផ្សារចុះថយការអឺនៃថាការទិញតំនិញហ្នឹងទៅធ្លាប់ទៅទិញទីហោថាអឺដូចជាសម្ភារបែបអញ្ចឹងទិញម្ដង10000ក្បាលអាចចុះមកនៅត្រឹមប្រាក់5000ក្បាលឬក៏7000អីអញ្ចឹងទៅអញ្ចឹងការដែលទីផ្សារចុះថយហ្នឹងក៏ធ្វើឲ្យឧស្សាហកម្មកាដេយើងគឺ អាចនឹងរាំងស្ទះនៅកाងារដែរឬក៏រាំងស្ទះនៅប្រាក់ចំណូលដែរហើយចំណុចទី5នេះសំខាន់ជាងគេគឺវាបាត់សេដ្ឋកិច្ចពិភពលោកឬជាបច្ចុប្បន្នយើងជួបនឹងវិបត្តិសេដ្ឋកិច្ចកូវីដនឹងជាដើមចា៎អញ្ចឹងយើងចូលដល់ចំណុចមួយទៀតគឺទូនេតិចាតើវិស័យសាគមកម្មកម្មជាមានទូនេតិអ្វីខ្លះក្នុងសេដ្ឋកិច្ចជាតិ វិស័យសកកម្មកម្ពុជាគឺចូលរួមសកម្មភាពក្នុងសេដ្ឋកិច្ចបានចំនួន23.8%ដែលនៅក្នុងនោះគឺមានវិស័យកសិកម្មដែរ34.4%និងវិស័យសេវាកម្មមានចំនួន41.8% ໃນផលិតផលស្រុកស្រុកសរុបឆ្នាំ2008ឧស្សាហកម្មក្រៅពីនេះគាត់ជួយបង្កើតការងារដល់ប្រជាជនហើយនឹងជួយបង្កើតប្រាក់ចំណូលទៀតណាទុននីតិមួយទៀតគឺឧស្សាហកម្មជួយកាត់បន្ថយចំណាក់ស្រុកបានដល់ប្រជាជននៅពេលដែលមានការងារធ្វើក្នុងស្រុកទៅគឺប្រជាជនមិនបាច់ចាំបាច់ធ្វើចំណាក់ស្រុកទៅក្រៅប្រទេសទេហើយចំណុចទី4គឺឧស្សាហកម្មជួយលើកស្ទួយសក្តានុពលជាតិយើងឲ្យមានសន្តិសុខរីកចម្រើនទៅមុខដូចជាບັນດាប្រទេសនៅអាស៊ានដូចទីទៀតដែរនឹងជាចំណុចចុងបោ យើងយើងចូលដល់ចំណុចចុងក្រោយគេគឺគឺវិស័យកាពារនីកមកម្ពុជាកាពារនីកមនៅកម្ពុជាយើងជិះទូទៅប្រៀបបានទៅនឹងសង្គមឈាមដែលមាននៅក្នុងខ្លួនមនុស្សយើងដែលនៅក្នុងនោះចែកចែងជា3ផ្នែកគឺកាពារនីកមផ្លូវគោកផ្លូវទឹកនិងផ្លូវអាកាសចំពោះកាពារនីកមផ្លូវគោកវាចែកចែងជា2ផ្នែក គឺផ្លូវថ្នល់និងផ្លូវដាយចា៎ដែលក្នុងនោះផ្លូវថ្នល់មានប្រវែងសរុបដល់ទៅ39618គីឡូម៉ែត្រហើយចែកចែងជា4ប្រភេទគឺមានផ្លូវជាតិផ្លូវខេតផ្លូវជនបទនិងផ្លូវរុក្ខាបាលចំពោះផ្លូវដាយមានប្រវែងប្រហែល651គីឡូម៉ែត្រដែលក្នុងនោះចែកចែងជា2ប្រភេទធំធំចា៎ក្នុងនោះខ្សែទី1គោលដៅវាចេញពីភ្នំពេញទៅកានអូជ្រៅដែលយើងហៅថាប៉ោយប៉ាតដែលមានប្រវែង300 55គីឡូម៉ែត្រហើយនឹងខ្សែទី2នឹងចរាចរចេញពីភ្នំពេញទៅកានក្រុងព្រះសីហនុដែលមានប្រវែង266គីឡូម៉ែត្របច្ចុប្បន្ននេះរដ្ឋាភិបាលយើងបង្កើតខ្សែដាច់ថ្នាត់ផ្លៃមួយដើម្បីកម្អយកការកក់ស្ទះចរាចរចំពោះអ្នកដំណើរដែលចេញទៅក្រៅប្រទេសផងចារដ្ឋាភិបាលយើងបង្កើតខ្សែដាច់ថ្មីដែលមានគល់ដាច់ចេញពីភ្នំពេញទៅកានបលៀនតែម្ដងដែលមានចម្ងាយត្រឹមតែ10គីឡូម៉ែត្រទេដើម្បីសរុបដើម្បីកម្អយកទៅអត់ទាន់មកកម្អយកកក់ស្ទះចរាចរ ចានក្នុងនោះដែរកត្តាគ្រោះណាក់ចរាចរណ៍បច្ចុប្បន្ននេះគឺកើតឡើងជាហោហែហើយកត្តាដែលគ្រោះណាក់ចរាចរណ៍សំខាន់ជាងគេដែលកើតមានយ៉ាងញាប់ជាងគេគឺបណ្ដាលមកពីកត្តាមនុស្សចាកត្តាមនុស្សជាសំខាន់ដោយសារភិក្ខានគឺមនុស្សយើងគឺមិនគ្រប់ច្បាប់ចរាចរណ៍ការបើកចេញការមិនពាក់មួកមិនពាក់ខ្សែក្បវ៉ាត់ហ្នឹងសិតការប្រើគ្រឿងសវឹងហ្នឹងសិតតែជាកត្តាមនុស្សទាំងអស់ តាដើមានចំនួនចាស់ហ្នឹងគេទី2កត្តាផ្លូវធ្នល់បានន័យថាផ្លូវធ្នល់មួយចំនួនធ្វើមិនតន់ហើយជាប់ន័យថាជីកដាក់លូដាក់អីទាំងនៅមានដល់ពេលទឹកលិចមកទៅមើលអត់ខើញហ្នឹងទៅក៏ជាកត្តាមួយគ្រោះថ្នាក់ដែរប៉ុន្តែជាកត្តាបន្តមិនសមទេទី3កត្តាយឺនយន់ ចាគាត់ជាចំណាយមួយដែរនៃអត្រាគណនៈចរាចរណ៍ដោយសារយានយន្តមួយចំនួនប្រជាជនខ្លះគាត់ធ្វើបែបហេះគាត់បានបំពេញឲ្យសັບចុងជ្រោយមុននឹងចេញដំណើរជាពិសេសគឺផ្លូវឆ្ងាយណាវិនិច្ឆ័យតាំងពីហ្វ្រាំងតាំងពីទឹកអីចឹងទៅឬមួយក៏ម៉ាស៊ីនគាត់ឬមួយក៏កង់គាត់អីគាត់បានត្រួតពិនិត្យគ្រប់សັບអីចឹងទៅក៏ធ្វើឲ្យគាត់កើតមាននៅអត្រាគណនៈចរាចរណ៍នេះដែរហើយចំណុចហើយនឹងមានចំណុចផ្សេងៗទៀតច្រើន ដូច្នេះរដ្ឋាភិបាលយើងបានពង្រឹងជាពិសេសគឺខាងกระทรวงហបតីបានពង្រឹងនៅផ្នែកការសុខភាពចរាចរណ៍ដល់ប្រជាជនដើម្បីដើម្បីបញ្ជិះនៅអត្រាគ្រោះថ្នាក់ចរាចរណ៍ឬកាត់បន្ថយនៅអត្រាគ្រោះថ្នាក់ចរាចរណ៍នេះໂດຍជាធ្វើការអប្របផ្សាយពីច្បាប់ចរាចរណ៍ចំណុចទី1ទី2គឺបញ្យល់ពីអត្ថប្រយោជន៍នៃការគ្រប់ច្បាប់ចរាចរណ៍ថាត្រូវគ្រប់យ៉ាងម៉េច ចាផ្លាក់សញ្ញាឬក៏លម្ឿនប្រមាណអីប្រមាណនឹង set ទៅជាការគ្រប់ច្បាប់ហើយទី3គឺការធ្វើការទ្រုပ်ពីនិតយានយន្តចាយានយន្តណាដែលក៏អត់មានផ្លាក់មានអឺដូចថាផ្លាក់សញ្ញាត្រឹមត្រូវឬក៏គាត់បានតែឈៀកអីត្រឹមត្រូវចឹងទៅ ជ yeah. bon, e, no ាទី3ទី4គឺពង្រឹងគុណភាពសាលាបង្រៀនបាក់បោធ្វើម៉េចឲ្យសាលាបង្រៀនបាក់បោគឺមានគុណភាពល្អចាប់បង្រៀនសិស្សទៅគឺសិស្សចេះតែម្ដងមិនមែនគ្រាន់តែបរៀនលំលំឲ្យចេះតែបាក់បោទៅបងកុសគណាដល់ខ្លួនឯងឬក៏ដល់អ្នកដតីទេហើយនឹងទី5គឺកែលម្អនៅប្រព័ន្ធសេវាសង្គមបន្ទាន់មានថានៅពេលដែលមានការកើតហេតុជាយថាហេតុរវាងគូណាច្រាចរចោងគឺមានប្រព័ន្ធសេវាសង្គមបន្ទាន់នោះទាន់ពេលវេលាតែម្ដងហើយចំណុចមួយទៀតដែរគឺកិច្ចនីតិកម្មផ្លឹកទឹក គឺចែកចែងជា phlœu តន្ទレーនិង phrœu សមុទ្រចា phrœu តន្ទレーគឺចរាចរប្រព្រឹត្តទៅតាមតន្ទレーស្ទឹងបឹងប្រែកអញ្ចឹងទៅរីឯ phrœu សមុទ្រគឺចរាចរប្រព្រឹត្តតាមជងសមុទ្រហើយក្រៅពីនេះគឺយងមាន phrœu អាកាសទៀតក ्ञ ាមេគុំ phrœu អាកាសដែលនៅក្នុងនេះយើងចែកចែង phrœu អាកាសយើងមានច្រើនប៉ុន្តែក្នុងក ्ञ ា ក្កំបនេះកុំផ្លាកទាំងអស់ហ្នឹងអាកាសយានដ្ឋានទាំងអស់ហ្នឹងគឺអាកាសយានដ្ឋានមួយចំនួនត្រូវបានអត់ដំណើរការប անի ថាររ៉ាតអ៊ូលយើងអត់សូវដំណើរការទេទុកចោលតែម្ដងប៉ុន្តែអាកាសយានដ្ឋានដែលយើងដំណើរការចរាចរណ៍សប្ដាហ៍នេះគឺមាន4ទីមួយគឺអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដែលយើងហៅថាពូលចន្ទុងគឺអាកាសយានដ្ឋានគឺថាចរាចរដឹកភាញអ្នកដំណើរទាំងក្នុងនិងក្រៅប្រទេសតែម្ដងចាគឺមានសកម្មភាពរស់រវើកជាងគេទី2គឺអាកាសយានដ្ឋានអន្តរជាតិសៀមរាប ដែលមានទីតាំងស្ថិតនៅក្នុងខេត្តសៀមរាបមានទូរណេទីដឹកភ្នៅទេសចរចាស់ពីភ្នំពេញទៅខេត្តសៀមរាបឬក៏រដ្ឋាភិបាលយើងបាក់ចំហជើងไม้ថ្មីគឺហោះពីប្រទេសគេនឹងចុះមកចុះនៅសៀមរាបក៏យើងតែម្ដងហើយនឹងទី3អកាសយានដ្ឋានបាត់ដំបងដែលមាននៅទីតាំងខេត្តបាត់ដំបងនេះសម្រាប់តែមានបញ្ហាអីចៃដនអីឬក៏កាត់ឡើងចរយៈថាហេតុអីគឺគឺអាចធ្វើតម្កល់តាមផ្លូវអាកាសគឺតន់ពេលវេលា ហើយនឹងទី4គឺកាសយានឋានស៊ីនុដែលមានទីតាំងនៅខេត្តស៊ីនុក៏ជាកាសយានឋាន tamb សំដៅប៉ុន្តែចរាចរណាចំពោះភ្នៀទេសចរខ្លះនៃគាត់ចង់ធ្វើដំណើរតាមផ្លូវអាកាសលឿនរហ័សទាន់ចិត្តអឺ អញ្ចឹងមេរៀននេះគឺអ្នកគ្រូសង្ខេបត្រឹមប៉ុណ្្នឹងហ្នឹងសិនហើយមុននឹងបញ្ចប់មេរៀនអ្នកគ្រូក៏សូមផ្ញើកិច្ចការផ្ទះឲ្យកូនកូនធ្វើដែរសង្ឃឹមថានៅពេលដែលកូនកូនយល់មេរៀនហើយគឺអាចធ្វើកិច្ចការផ្ទះនេះបានចាសសំណួរគឺមានតែមួយសំណួរទេគេសួរថាតើប្រព័ន្ធផលិតកម្មកសកម្មកម្មចេះចែកចញជាប៉ុន្មានផ្នែកអរវិខ្លះ ចាអញ្ចឹងអ្នកគ្រូសង្ឃឹមថានៅពេលដែលអ្នកគ្រូសិក្ខាមេរៀនឲ្យមិញហ្នឹងកូនយល់កូនអាចឆ្លើយនៅសំណួរកិច្ចការផ្ទះនេះបានអឺជាទីបញ្ចប់នេះអឺខ្ញុំក៏សូមអរគុណដល់លោកគ្រូអ្នកគ្រូមាតាបិតាសិស្សទាំងអស់ជាពិសេសគឺកូនកូនថ្នាក់ទី12ដែលបានត្រង់ត្រាប់ស្ដាប់ការបញ្ញូររៀបរပ်របស់អ្នកគ្រូហើយអ្នកគ្រូសង្ឃឹមថាអឺរកកិច្ចការផ្ទះកូនយល់មេរៀនហើយកូនអាចនឹងធ្វើបានយើងនឹងជួបគ្នានៅម្ងក្រោយទៀតអរគុណជម្រាបលា